បាទស្ដីថ្ងៃនេះខ្ញុំបង្ហាញពីប្រភេទ Glock 26និង Glock 23នេះគឺ Glock 26 gen 4 UE ដាក់វិញតឹមគ្នាហើយអ្នកអរគ្នាមើលបងនេះគឺគេទិញដាក់នេះទិញថែមព្រោះត្រូវការបងវែងប៉ុន្តែខ្ញុំអស់អញ្ចឹងដាក់បងនេះបានហើយបិទអត់អត់វាឲ្យមើលគឺ26គឺ19នេះគឺមានស្នាប់ថែមgen 4គឺមានស្នាប់ថែមចឹងតាម26នេះវាអត់មានទេភាសាវាទូចពេកចឹងវាមាននឹងថែមឲ្យព្រោះវាយមកវាដាក់ចេះដាក់ហមមកវាតែអានេះរ៉ាហ្វាល់បាននេះអានេះអូតូធម្មតាទេព្រោះអានេះ19អានេះ26បងមកវាបង17ដែលគេទិញថែមវែងជាបង14អានេះដាក់បាន17គ្រាប់អានេះដាក់បាន15បាទ26នេះដាក់បាន10គ្រាប់ចឹងហើយបើចង់ទិញបងថែមបងនេះអត់មានលក់ទេ26នេះបងស៊ីមវាមានលក់តាបងនេះនិងបងនេះនិងបងវែងហើយហ្គាសរបស់វាគឺពួកគ្រានហ្គាសនេះគឺនេះឲ្យកាល្អគាត់បានឲ្យត្រឹមចក់ហើយចង់និយាយពីក្របវិញអាក្របដៃនេះហើយក្របកញ្ចក់នេះគុណភាពវាដូចគ្នាអានេះគឺថានេះវាបាញ់ចិត្តកាន់តែខ្លាំងបាទនេះចិត្តក៏ខ្លាំងឆ្ងាយក៏ខ្លាំងតែថាអានេះវាល្អបាញ់ល្អលេងតែគេអត់ស្គាល់យំបាទនេះគេយំលេងតែអានេះបាញ់ឆ្ងាយកើតទេធ្វើការតេស្តបាញ់ឲ្យតើអ្នកទាំងអស់គ្នាមើលព្រោះទៀតនេះអូខេចង់ធ្វើការតេស្តបាញ់ឲ្យអ្នកគ្នាមើលចាំតិចឥឡូវmìnhតេស្តបាញ់ឡុក26មុនអូខេតែមើលវ៉ាវអានេះរ៉ាហ្វាល់កាច់ឡើងមកលើនេះអូតូធម្មតាបាទឥឡូវខ្ញុំធ្វើការតេស្ត Glock 14ម្ដងអូខេ
។